ដែលប្រើបានយូរអំពូលភ្លើង អ្នកផលិតបានប្រើបច្ចេកវិទ្យាម្យ៉ាងបូកបញ្ចូលសារធាតុអេឡិចត្រូនិកខៀវលើស្រទាប់ផូស្វ័រលឿងប៉ុន្តែពន្លឺបែបនេះអាចជះផលវិបាកដល់សុខភាពមនុស្សទៅវិញទេអំពូលLEDជះពន្លឺខ្លាំងខ្លាំងជាងពន្លឺដទៃនិងសម្បូររលកពន្លឺខ្លីឬក៏ហៅថាពន្លឺពណ៌ខៀវគឺពន្លឺខៀវនេះឯងដែលជាដាក់នៅបញ្ហា មានន័យថាបើពន្លឺអំពូលភ្លើងឡើងសខ្លាំងដោយព្រះអាទិត្យថ្ងៃត្រង់ជាងពន្លឺព្រះអាទិត្យរៀបលិចនោះមានន័យថាសមមាត្រនៃពន្លឺខៀវមានកាន់តែខ្ពស់គ្រោះថ្នាក់ក៏មានកាន់តែច្រើនពន្លឺខៀវមានថាមពលខ្លាំងជាងពន្លឺក្រហមពន្លឺបៃតង នឹងមានច្រើននៅក្នុងអំពូលLED ឬក៏អំពូលLED ជាងអំពូលសម័យមុនឆ្ងាយណាស់ជាងនេះទៅទៀតកាំរស្មីនៃពន្លឺខៀវមានលក្ខណៈពិសេសជាសារធាតុពណ៌ដែងភ្នែកងាយចាប់មើលឃើញជាងគេនិងងាយមានប្រតិកម្មជាមួយនឹងសារធាតុខ្លាញ់ឬក៏លីពីតដែលធ្វើឲ្យភ្នែកឆាប់ស្ងួតនិងដែលធ្វើឲ្យភ្នែកឆាប់ចុះខ្សោយល្អមុនអាយុ គេបានដឹងអំពីគ្រោះថ្នាក់នៃពន្លឺខៀវតាំងពីយូរមកហើយកាលពីឆ្នាំ2010ភ្នាក់ងារជាតិស្រាវជ្រាវវិទ្យាសាស្ត្របារាំងក៏ធ្លាប់បានអះអាងអំពីហានិភ័យនៃពន្លឺខៀវចំពោះប្រស័យភ្នែកជាច្រើនដងរួចមកហើយដែរហើយនៅពេលនេះទិន្នន័យវិទ្យាសាស្ត្រថ្មីបានបញ្ជាក់កាន់តែច្បាស់បន្ថែមទៀតអំពីភាពនៃពន្លឺខៀវមកលើភ្នែករបស់មនុស្សយើងយើងស្ដាប់ប្រសាស Ce qui peut être dangereux dans les éclairages avec les LED, ce serait une គំពូលណែអាចជាគ្រោះថ្នាក់សម្រាប់សុខភាពភ្នែកគឺបណ្ដាលមកពីអំពូលភ្លើងប្រភេទនេះមានបន្សំពន្លឺខៀវច្រើនពេកគ្រោះថ្នាក់អាចនឹងប៉ះពាល់លើផ្ទៃនៃភ្នែកដោយបង្កឲ្យមានការរំខានក្នុងភ្នែកផ្នែកឡើងស្ងួតជាដើមលក្ខណៈគ្រោះថ្នាក់បែបនេះត្រូវបានក្រុមគ្រូពេទ្យឯកទេសភ្នែកសម្គាល់ឃើញមានកាន់តែច្រើនឡើងច្រើនឡើងប៉ុន្តែឥទ្ធិពលកាន់តែអាក្រក់នឹងគ្រោះថ្នាក់កាន់តែធ្ងន់ធ្ងរខ្លាំង
risque aggravé de dégénérescence maculaire liée à l'âge, par exemple. តាំងពីឆ្នាំ2010មកដើម្បីការពារសុខភាពភ្នែកអឺរ៉ុបបានកំណត់បទឋានសុវត្ថិភាពដែលអំពូលភ្លើងLEDត្រូវតែគោរពក៏ប៉ុន្តែអំពូលភ្លើងខ្លះដូចជាអំពូលរំយោលលម្អអំពូលភ្លើងក្នុងរបស់ក្មេងលេងឬក៏អំពូលភ្លើងហ្វាឡានគេមិនគោរពបទឋានរបស់អាជ្ញាធរទេគឺក្រុម ពពួកអំពូលភ្លើងខកបទឋាននេះហើយដែលភ្នាក់ងារជាតិផ្នែកសុវត្ថិភាពចំណីអាហារបរិស្ថាននិងការងារបារាំងចង់អល់មុខនិងធ្វើការបន្ទោសនៅពេលនេះតាមរយៈសេចក្តីថ្លែងការពីថ្ងៃទី14ឧសភាឆ្នាំ2015ភ្នាក់ងារបានទាមទារឲ្យអាជ្ញាធរមានសមត្ថកិច្ចពង្រឹងការត្រួតពិនិត្យនិងសារើកម្រិតបទឋានសុវត្ថិភាព អំពូលLED ឡើងវិញពីព្រោះក្រុមអ្នកស្រាវជ្រាវចាត់សិក្សាអំពីកម្រិតនៃគ្រោះថ្នាក់របស់ពន្លឺខៀវនៃអំពូលLED ហើយសូមស្ដាប់ប្រសាសន៍របស់អ្នកស្រីនាយកផ្នែកស្រាវជ្រាវ Alicia Torriglia
L'objectif de cette étude, c'est d'évaluer les seuils de កម្មវិធីនៃការស្រាវជ្រាវរបស់យើងគឺវាតម្លៃកម្រិតទឹកបំផុតនៃជាតិ ពលដោយប្រើវិធីវិទ្យាសាស្ត្រទំនើបនៅក្នុងការដកពិសោធន៍យើងយកសត្វកណ្ដុរឲ្យប្រឈមនឹងពន្លឺនៃអំពូលLEDបន្ទាប់មកយើងចាប់ផ្ដើមធ្វើការសិក្សាមើលប្រស្រីភ្នែករបស់សត្វកណ្ដុរនោះដោយប្រើបច្ចេកវិទ្យាដែលយើងអាចមើលកោសិកាងាប់កោសិកាទាំងអស់នេះងាប់ដោយសារតែបានប្រឈមនឹងពន្លឺខៀវនៅក្នុងកម្រិតដ៏ទាបបំផុត ទៀបក្នុងកម្រិត50ដងក្រោមពន្លឺដែលគេរាប់ថាចាប់មានឥទ្ធិពលពលដល់ភ្នែកផងប៉ុន្តែត្រឹមកម្រិតពន្លឺដ៏ទាបនេះមានកម្លាំងគ្រប់គ្រាន់បំពុលសត្វកណ្ដុរដោយបានធ្វើឲ្យកោសិកាប្រស្រីភ្នែករបស់កណ្ដុរងាប់បាន ភាពពលនៃពន្លឺខៀវឬការប្រឈមនឹងអំពូលLEDមានសក្តានុពលបំផ្លាញភ្នែករបស់មនុស្សយើងខ្ពស់ណាស់តែកុមារនិងក្មេងជំទង់គឺជាជនរងគ្រោះខ្លាំងជាងគេមូលហេតុមកពីនៅវ័យនេះស្រទាប់គ្រីស្តាលីនដែលជាអ្នកការពារប្រស្រីភ្នែកនៅភ្លឺថ្លាខ្លាំងណាស់នឹងមិនទាន់អាចចម្រោះញែកពន្លឺខៀវបានពេញលេញដោយភ្នែកចាស់នោះទេលក្ខណៈពិសេសនៃភ្នែកក្មេងនេះ បាននឹងធ្វើឲ្យសរីរាង្គកាយក្មេងងាយរងឥទ្ធិពលអាក្រក់មួយកម្រិតថែមទៀតពីពន្លឺខៀវគឺបំរែបំរួលចង្វាក់ដំណេកប្រឈមនឹងពន្លឺខៀវពេលល្ងាចពេលយប់ទោះក្នុងកម្រិតទាបបំផុតយ៉ាងណាក៏ដោយក៏នឹងទៅរំខានចង្វាក់ដំណេកពលគឺនឹងធ្វើឲ្យមានបញ្ហាគេងមិននោះដែរយើងស្ដាប់ការពន្យល់របស់អ្នកស្រីស្រស់សច្ចាវិជ្ជាបណ្ឌិតស៊ីលវីបេយ៉ងប៉ារ៉ូឡា ក្រុមពេទ្យចិត្តសាស្ត្រជំនាញផ្នែកដំណេកឡាលូមៀរអាយអិនហ្វតអាក្សន៍ស៊ូស៊ូណូរីតនៅស៊ីស្តេមគីនូពេរមេតឌឺនូពលឺមានសកម្មភាពខ្លាំងណាស់លើចង្វាក់របស់សរីរាង្គមនុស្សយើងគឺពលឺនេះហើយដែលជាអ្នកអនុញ្ញាតឲ្យយើងករណីដឹងពីពលឺប្រតិបត្តិបាននេះគឺដោយសារតែសកម្មភាពរបស់អរម៉ូនហើយម្យ៉ាងដែលគេហៅថាម៉ូនមេឡានីនអរម៉ូននេះគឺជាអ្នកចាត់ចែងប្រៀបដូចជា នឹងការដាប់ប្រាប់យើងថាដល់ពេលងងុយត្រូវចូលគេងនៅពេលថ្ងៃនៅពេលពន្លឺព្រះអាទិត្យចាំចូលភ្នែកប៉ះដល់ប្រស្រីប្រព័ន្ធសរសៃភ្នែកបានបញ្ជូនសញ្ញាទៅខួរក្បាលភ្លាមខួរក្បាលក៏ឈប់បញ្ចេញអរម៉ូនមេឡានីន នៅពេលយប់នៅពេលយើងមើលអេក្រង់មិនថាជាអេក្រង់ទូរទស្សន៍ទ្រព្យសម្បត្តិតាប្លេតទេពន្លឺរបស់អេក្រង់ជាពិសេសពន្លឺខៀវនឹងជះឥទ្ធិពលដោយផ្ទាល់ទៅលើការបញ្ចេញអរម៉ូនមេឡានីន បើការបញ្ចេញអរម៉ូនមេឡានីនត្រូវបញ្ឈប់នោះភាពងងុយគេងក៏ត្រូវតែបង្ហួសពេលដែរឥទ្ធិពលទី2គឺពន្លឺខៀវនឹងធ្វើឲ្យខួរក្បាលរបស់យើងនៅសកម្មរហូតនិងស្ថិតនៅក្នុងសភាពនៃរងចាំតាមដានមើលអ្វីមួយដូច្នេះវានឹងធ្វើឲ្យយើងពិបាក utilisateur de notre cerveau et donc on va avoir non seulement des difficultés à s'endormir mais en plus des éveils dans la nuit. Écran computer, écran téléphone, កញ្ចក់ smartphone, កញ្ចក់ téléphone សុទ្ធសឹងតែជាប្រភពបញ្ចេញពន្លឺខៀវដ៏សំខាន់និងយ៉ាងច្រើនទាំងអស់ជាងនេះទៅទៀត ការស្រាវជ្រាវថ្មីបានបង្ហាញឲ្យឃើញបន្ថែមទៀតថាបើអំពូលLEDមានសមត្ថភាពពន្លឺខៀវខ្ពស់ការចេះពន្លឺក៏ភ្លឺក្មេងនិងកុមារកាន់តែងាយរងគ្រោះក្មេងកាន់តែងាយមានអារម្មណ៍ទទួលរងឥទ្ធិពលនៃពន្លឺដោយស្ដែងជាអាការៈមួយចំនួនដូចជាឈឺក្បាលភ្នែកឡើងហត់ជាដើមដើម្បីការពារប្រជាពលរដ្ឋទូទៅ កុំឲ្យរួចប្រឈមនឹងពន្លឺLEDក្នុងជីវភាពប្រចាំថ្ងៃហួសកម្រិតសុវត្ថិភាពភ្នាក់ងារបារាំងបានចេញអនុសាសន៍ឲ្យអាញ្ញាចាត់វិធានការច្បាប់ថ្មីដោយគ្រប់វត្ថុមានប្រព័ន្ធអំពូលLEDត្រូវតែគោរពបទហាមសុវត្ថិភាពនិងជាពិសេសភ្នាក់ងារបានចេញអនុសាសន៍ណែនាំឲ្យសាធារណជនទូទៅធ្វើដូចខាងក្រោមគឺការពារបរិស្ថានដោយកាត់បន្ថយឬក៏បញ្ចុះ ឲ្យដល់កម្រិតតាមដែលអាចធ្វើទៅបានការប្រើប្រាស់ពន្លឺជ្រើសរើសការប្រើអំពូលភ្លើងប្រភេទពន្លឺក្តៅ
Pol cư chia âm pool đài miên cầm rắc cầm đáy khám bây bọn calori. Xôm chứa rớt, pra âm pool led đài bắt đo bần lư, mình khóc bì bần lư bài âm pool bò rán, nâng đài miên cầm rắc chết bần lư bồn tạch. Cảnh chọc vẹn tá, đài chuối ca phía bần lư, rư có cảnh chọc ca phía ai còn computer, miên bà sơ tập hiệp prai prul mần đôi khỉ tế, ក្នុងការការពារប្រសិទ្ធដូច្នេះសូមកុំទុកចិត្តលើសម្ភារៈនេះខ្លាំងពេកហើយម្យ៉ាងទៀតអ្នកវិទ្យាសាស្ត្រក៏ពុំទាន់រកឃើញនូវពុំទាន់បញ្ជាក់អំពីប្រសិទ្ធភាពនៃកញ្ចក់ការពារពន្លឺខៀវនេះថាអាចការពារមិនប៉ះពាល់ដល់ចង្វាក់ដំណេកបាននៅឡើយទេ